អាចមកលួចប្លន់សេចក្តីសុខពីយើងអញ្ចឹងស្មារតីហ្នឹងទៅតាមមើលក្រុមល្អមិត្តភ័ក្តិល្អនិងក្រុមបពួកចោលហ្នឹងអញ្ចឹងយើងដេញពួកចោលហ្នឹងឲ្យមានបញ្ញាទៅជាមួយដូចថាបើខឹងក៏មិនផ្លែទៅកុំខឹងអីអឺខឹងទៅវាក្តៅទៅខ្លួនឯងមនុស្សហ្នឹងអញ្ចឹងមិនកុំប្រកាន់គាត់អីអូយកុំចំណែនគេអីប៉ុនរបស់គេទេគេបានមកអញ្ចឹងអបអសាទេសាទរគេវិញទៅបញ្ញាមកពយល់ខ្លួនឯងមិនឲ្យកើតទុកអញ្ចឹងហើយរឿងណាហួសហើយជារឿងមិនល្អតាចាត់ទុកថាជាផលបាបតាយើងទៅមុខទៀតមិនទេអន្តាយសមេមសមាមច្រើនណាអញ្ចឹងយើងអត់សូវមានសម្ពាធផ្លូវចិត្តទេយើងរៀនទទួលស្គាល់ការពិតថាបើរឿងវាអញ្ចឹងឲ្យដោះស្រាយឲ្យទៅបន្តិចម្ដងបន្តិចម្ដងអឺបើមនុស្សហ្នឹងតែអញ្ចឹងខ្ញុំប្រឹងជួយក្នុងនាមជា